Okay. You too. Thank you.
Hele. Kumban. Hey, Sinita. Sinita. Kumban. Ja.
¿El Steve? Thank you.
បាញ់ឲ្យលោងបាញ់នោះណាខ្ញុំចាំឃើញធំខ្លួននេះបងបាញ់រាល់ដងហ្នឹងដងអត់តអូមែននោះរបស់ដល់ door you didn't see him yeah so was smoking and it said no smoking within 25 feet yeah you should tell him or just tell the boss his boss Yeah.
ើយុគនេះមិនមានសំដូចផងខ្ញុំសូមមកកប្រពន្ធកំងខ្ញុំតែលួចស្រឡាញ់បងមកទៅជាទីបាត់ស្ដាប់កំហាត់ព្រឹងកំខ្លួនបាត់ស្ដាប់កំហាត់ព្រឹងកំខ្លួនពីមុខក្ទួនយូនញាមខ្យល់រស័តក្រុមអូខ្ទែងទីសាក្រុមអូមានបាត់មិនឃើញជួយណាស់មកយ៉ាងនេះសិលីមិនក្រុមអូក្រុមអត់មកជ័យកំណាន់ពីមុខក្ទួនស្ទីមិនចង់កងកំពីត្រងមិនចង់កងកំពីត្រងនៅឯដើមស្ទីមកខាងក្ទួនព្រះThank you.
주는 기와